នេះជាកន្លែងដែលយើងដាំពោតមកទុកពីមុនមកហើយដាំពោតនៅនៅតាមជួរបងហើយតាមជួរនេះមុខនេះព្រោះឡៅនេះហើយព្រោះនេះទុកអត់ឃើញព្រោះទេអត់ឃើញប្រកែព្រោះដឹកឡើងលើតិចព្រោះយូក្រែងស្រះឈូកនៅក្នុងសួនបាទនៅដែលសួនច្បារនៅក្នុងវត្តមានដាំផ្កាផ្កានេះក៏ស្អាតនេះគេហៅផ្កាអីនេះផ្កាអីនេះអត់ដឹងផងព្រោះអឺមិនស្គាល់នេះនេះកាយណាអត់ដឹងកាលនេះស្អាតណាស់ណាគប់ដល់ណាដកគ្រូស្មៅគ្រូអឺដកស្មៅដល់អីចេញថែសាហើយផ្កានេះស្អាតទៅដកផ្កាហើយដកស្មៅហើយយើងទៅមើលកូនថ្នោតក្របថ្នោតកន្លែងនេះដាំក្របថ្នោតទុកណាក្របថ្នោតនេះគឺនេះក៏ដោះណាក្របថ្នោតអីគ្រូនឹងដោះហើយតែវាមិនតាន់ចេញកលោមកវានៅក្នុងហ្នឹងយកក្នុងហ្នឹងណាលោកនៅក្នុងហ្នឹងវានៅក្នុងដីដែរអានេះគឺដាំដែរនេះវាលេចចូលក្នុងដីហ្នឹងមកអីណាមមកគ្រូអរិះប៉ុណ្ណឹងបានគេមានលប៉ាក់ប្រភេទនេះអឺមហៃនេះយើងដាំទៅទាំងអស់ដាំ2ម៉ែត្រ1 2ម៉ែត្រ1អើថ្ងៃក្រោយយើងនឹងបានឃើញដាំថ្នោតដោះនៅទីនេះគ្រូគ្រូដាក់ដោតណាមិនគ្រូហ្នឹងដោតដោតវាទុកដោតណាគ្រូគ្រូតែថ្នោតតែមួយអឺមិនយ៉ាហ្នឹងមិនដោតទេបើដែកជាងគេទៅធ្វើហើយយើងទៅមើលកន្លែងមួយទៀតមកទៅមើលកូនថ្នោតហ្នឹងទៀតអីណាបោហើយឡើងនេះគ្រូអូអូសង្ហាទៀតអាបោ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 អើបោឲ្យស្អាតបោឲ្យកៅផងដើម្បីឲ្យស
ទៅមើលកូនថ្នោតដែលយើងដាំទុកអត់ល្អតាហ្នឹងសួនសបាដែរហេកូនអត់កូនអត់អង្គុយលោកនេះមកបងមកទៅមើលឲ្យលេងមិនតមកគ្រូអត់តបទេលោកកាន់បោះមកគ្រូនេះជួយមើលគ្រូមើលកូនថ្នោតចុះណាគ្រូនេះដកថ្មចេញនេះនេះជួយវិញដកពីពីថ្មចេញអាណាជើងទៅញ៉ាំអាតកូនចេញនេះអណាមនេះវាស្មៅទេមកមើលមើលណានេះគេទីមើលទីមើលមិនទេហើយវាស្មៅទេទីបោយយ៉ាងណាកូនចាអើតើទីបោយមកគេបោយទីដល់បែបណៃបោយទៅណាអស់ទីដើមស្មៅទេជិះផែវាអីវាអូហាប់ផនផនឡប់ចូលជីកកាមេរ៉ាចូលជីកកាមេរ៉ានិយាយលើអីគេបានទុកអមុខគំឡែងគំឡែងគំឡែងទៅហាប់ទៅទៅកាមេរ៉ាដល់ជាណាជាលេខនេះទេអាយដៃដែរអត់មើលអានេះគឺជីបានឯកូអាឡាពីលទីទីជីយកក្តាមមកគេលៀនណបាច់សុភេមលៀនណបាច់យកឯងអូចេញព្រីជាដាំអត់មកចាប់បងបីម៉ោងចាបានណាត់ពូអាយទឹកស្មៅអូចាទៅទៅបាទហើយចូលទៅលេងចេញទៅធំតិចអត់ហើយចូលជីកកាំមកដល់ឫជោគណាទៅណាកូនមកអត់ទៅបាយបាយទៅយកមកទៅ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 ទ
ទៅថែវាទៅទីមួយសោះ